បោះម៉ូតូអេស្ទៀវអេគ្មានអ្នកណាគេទៅសាវទេមានតែធ្វើឲ្យម៉ែឪពុកបាក់ចិត្តហ្នឹងហើយមើលមុខម៉ែឪឡើងហិចដូចក្របជីហ្នឹងកុំចេះមកបតៅខ្ញុំយើងមិនមែនម៉ែខ្ញុំទេណែមីកូនមិនបាននិយាយគ្មានដឹងខ្យល់អីសោះអញ្ចឹងអ្នកគ្រូប៉ែតគាត់ខំបតៅឲ្យល្អមិនបានជិះគ្រឿងកថាអញ្ចឹងយូយូទៅតាមតាមដឹងខ្យល់ឯណានេះអាខ្ញុំសុំទោសផងអ្នកគ្រូប៉ែតកូនខ្ញុំមកវាជុតឈួតតែដាក់ជាមួយក្មួយយូយូអើយបានហើយបានហើយកុំស្ដីបន្ទោសគ្នាអីចាំគ្នាជាសិនទៅអត់នៅឆ្នាំឲ្យគេលេងមួយថ្ងៃ3ដងណាចាលោកគ្រូប៉ែតអូណែរ៉ាតែតប់នោះគេលក់អីគេនោះអូតប់ហ្នឹងតប់បុកចភៈចភៈគាត់លក់បុកលហុងគ្រូប៉ែតចង់សាកមែនបើចង់សាកអាចសាកបានបុកលហុងគាត់ឆ្ងាញ់ណាអូនេះកូននេះណានៅរំលបួរអ្នកជំងឺណាប៉ារត់ទៅសាកបុកលហុងមួយចានសិនចាប៉ាHàng châu hàng, hàng châu hàng, hàng châu hàng, châu hàng, châu hàng, hàng châu hàng. Sợi, sợi chín chài, sợi chín chài, sợi chín chài, chín chài, chín chài. Nè nè à, nhưng đưa tha bộ lông này anh chứ anh nhỉ? Mớ đánh như mà chan mớ. Ui, là khẩu bẹn. Ngày này hát bộ chập hẹp, bây giờ mình kê thì dù mẹn. Ba là khẩu bẹn một chút tình. Ba, hãy bộ lông này mà chan bà man, đánh như mà chan mớ. Mà chan là mớn trảm. À, ý có thay mê, nhưng đưa cái tha tinh ta mà chan phải ăn bọn xong.អឺ5000នឹងអាមិនសាមញ្ញបើតាំងថ្ងៃនេះហាត់ឡើងថ្លៃអូ15000ក៏15000ដាក់មួយចានមកចាណែលោកគ្រូប៉ែតមានអីឆ្ងាញ់តើមកលហុងខ្ញុំមកឆ្ងាញ់អញ្ចឹងសុំមិនតែអ្នកនៅក្រៅប្រទេសហ่าក៏អូដឺដែរបាទតែវាថ្លៃពេកមកចាស់15000អ្នកមិនហេមិនញ៉ាំទេអើយចភាបុកមួយអូយអូនសាន់ថ្ងៃនេះមកជួយទិញបងហុងចែអ្ហ៎បាទហើយយករសជាតិអីអ្ហ៎យករសជាតិដដែលមកចែណែអូនសាត់ហើយយាយអូអស់ប្រហែលចាមកចាន5000ដូចតរដងហ្នឹងប៉ុន្តែអូនឯងអត់ចាក់ទៅ2500មកបានហើយស្អីគេលួយគេមកចាក់2500ដូចខ្ញុំមកចាក់15000អោះលោកគ្រូប៉ែតជួយសើលោកគ្រូប៉ែតបាទថ្ងៃហ្នឹងលោកគ្រូប៉ែតមកប្រិតជាងកូនប្រិតមែនបាទហ្នឹងហើយអូហើយអ្នកគ្រូប៉ែតមកអត់មកតាគេកំពុងតែរុំលបួរអ្នកជំងឺអអូបាទចាំងជិះផ្ទះបកលហុងនេះខ្ញុំអត់យកហើយបាយបាយអ្នកគ្រូប៉ែតអូយហើយល្មិចហ្នឹងណៃលោកគ្រូប៉ែតខ្ញុំសួរមួយមើលលោកគ្រូប៉ែតចេះដាក់ស្នាយអត់ហើយចូលដាក់ស្នាយពីណាគេដាក់ស្នាយអូនមិញហ្នឹងខ្ញុំមកលួចស្នាយវាយូរហើយអូដាក់ស្នាយខ្ញុំមិនចេះទេតែបើព្យាបាលជំងឺសរសៃប្រសាទតែខ្ញុំចេះអូយបាទអញ្ចឹងព្យាបាលខ្ញុំមួយមកអូយលោកគ្រូប៉ែតបងប្អូនពេលនេះនំត្រីកោននិកឃីវបាទជិះរសជាតិថ្មីមានរសជាតិទៀតហើយគឺរសជាតិស្នូប៊ឺសណ្ដែកដីអញ្ចឹងពេលនេះនំត្រីកោននិកឃីវមានទាំងអស់3រសជាតិនំត្រីកោននិកឃីវរសជាតិសូកូឡានំត្រីកោននិកឃីវរសជាតិទឹកដោះគោនិងនំត្រីកោននិកឃីវរសជាតិស្នូប៊ឺសណ្ដែកដីសុទ្ធតែឆ្ងាញ់ឆ្ងាញ់គ្រប់រសជាតិឆ្ងាញ់ម្ល៉េះបងប្អូនបាទសាច់ញ៉ាំនំត្រីកោននិកឃីវរសជាតិស្នូប៊ឺសណ្ដែកដីហើយឬនៅមិនតន់ញ៉ាំទេកុំភ្លេចសាទាំងអស់គ្នាណាដើម្បីទទួលបានរសជាតិដ៏ឆ្ងាញ់ឆ្ងាញ់ម្ល៉េះបាទមិនតែញ៉ាំដឹងស្ដាយក្រោយត្មងអូយជួយក៏បានណាអើ
ឈឺអញ្ចឹងជិះម៉ូតូលឿនផងម៉ូតូទៀតណាកូនឪឃើញកូនឯងជិះម៉ូតូលឿនផងម៉ូតូដូចបែកក្បាលអញ្ចឹងឪមានមោទនភាពណាអូយឪអើហេនេះអត់មានដាក់1លីត្រ2លីត្រទទួលខ្ញុំទេអេគូនឯងហើយទៅដកមេតហ្មងអត់មានជួយគិតព្យាបាលអ្នកជំងឺនេះអីទេអូយមិនបាច់ព្យាបាលអីច្រើនទេយកថ្នាំខ្មែរខ្ញុំទៅដាំទឹក3យកទឹក1ឲ្យវាផឹកទៅជីហើយហើយថ្នាំគូនឯងឯងត្រូវជំងឺអីខ្លះអូ1000មុខអ្នកខ្ញុំមិនចង់អួតទេតាសូនថ្ងៃមុនដាច់ខ្ចងងប់ចាប់បច្ច្រកទៅថ្នាំខ្មែរខ្ញុំដើររលខ្ញុំមិនចង់អួតទេអូថ្នាំគូនឯងប្រកែមែនតើអ្នកពេងទៅដាំថ្នាំតិចមកបាទអ្នកអាល្មិចអីកូនឯងមិនទាន់ផុតណាឯងហេឈួរទេមិនទាន់ផុតទេតែចិត្តអីហេឡាប់ឯងណែមីនាងអាថ្ងៃក្រោយផងបោះម៉ូតូទៀតណាក្មួយព្រោះសម័យនេះហ่าបើមិនចេះបោះម៉ូតូទេវាមិនស្ទាវមិនយ៉ាងឯងអូយងុយដៃណាលោកអើយរត់ទៅដែកអើយអូយជិះក្បាលណាអើយអើយទៀតបានផឹកបាត់ឈើឯងក្មួយបានណាអើយពុកអាហួយស្មានណាទៅផ្ទះហ្នឹងអូអាសិតកូនថ្ងៃនេះពុកអត់បានទៅផ្ទះទេកូនពុកនៅកណ្ដោសតហេអូពុកនៅមើលអ្នកជំងឺខ្ញុំឡើងសិនអូយបងសាន Hello បងសានបងអាយញ៉ាំម៉ៃនៅមកនៅទេមកមកមកចូលមកញ៉ាំមួយអូនសិនក៏បានដែរមកអីក៏ខំម្លេះកូនមិនបាច់ខំទេក្មួយពូច្បាន់កូនភាសាជាអ្នកគ្រូប៉ែតហើយហើយពូមិនយកមនុស្សដូចជាក្មួយមកធ្វើជាកូនភាសាទេព្រោះវាចង្រៃចុកអត់កូនអូយចុកទេអើព្រោះខ្ញុំបានយកបន្ទាក់ស្ដាប់សម្ដីឆ្កែព្រោះផងអីក៏ខំម៉េះកូនគេមិនយកកូនឯងទេអូយខ្ញុំខ្វល់ទេសំខាន់ប្រុសជាសរសៃឈាមរបស់កូនអាសិតទៅផ្ទះកូនហើយជប់ជន់ផ្ទះនេះទៀតបាទពុកអូយជួយក្បាលណាអើយអើយណែណែហែងបើកូនឯងជាពិបាកក្បាលហ្នឹងណាំទៅប៉ែរ៉ូស៊ីទៅទៅទៅអីអ្នកអើយណាំទៅឲ្យគេផលិតខ្ញុំសង្ស័យថាផ្សាយផ្សាទៅនេះអូខ្ញុំគិតអញ្ចឹងដែរតាអើយអូយជួយក្បាលណាអើយលៀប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 និយាយតែលៀបឲ្យសដើម្បីការពីសម្ភោះក្លោបបានប្តីគេអីចឹងណាកុំឲ្យគេថាយើងនេះកំមចាអូយមើលណាអ៊ូអ៊ូអូយប៉ណ្ណឹងហើយសប៉ណ្ណឹងហើយដល់ចូលគេងចូលអេងសិនអ៊ូអ៊ូអ៊ូយអារៀបដេកឯមកឃើញមកហងអ្នកភ័ក្រអីណាទេបើមិនដឹងថាស្មាននេះហ៎អ្នកភ័ក្របត់តបឬក៏នៅទេនេះអូយរត់ទៅសិនវ៉ៃអត់កែមលូអីទេវ៉ៃឡើងភើសវខ្ញាក់ខ្ញាក់មកហើយនេះអូយអូយលោកអីក៏លូទៅវ៉ៃសំខាន់ឃ្លីនឯងទៅលោកឆ្កែម៉ោង 7:08 យប់មិនតាន់ទេលូឲ្យតាហឹងគេមានប្តីគេដេកឲ្យប្តីសំខាន់ខ្ញុំនេះគ្មានប្តីពងបានអីឲ្យ
យហើយផ្ទះមិនទាន់មានទ្វារទៀតអ្នកកំពុងតែខ្លាចខ្មៅផងហើយអ្នកឯងមកទៅស្អីស្ងាត់ស្ងាត់ហ្នឹងហ៎ហើយមកមកក៏លសួរស្គូអូយខ្ញុំលៀបម្សៅថារៀបចូលដេកហ្នឹងអត់បន្តែចាយដុតអីឃ្លីតបុកលហុងអ្នកឯងហើយអស់នៅហ្នឹងហ៎អូយអស់ហើយបុកលហុងខ្មៅយើងស្អីស្មានហ្នឹងហ៎ងាប់ហើយឯងនេះខំតើមកទៅកាត់យកវៃអូហ៎ខ្ញុំនេះទៅទៅមកយីតាអូយទៅវិញក៏បានដែរចាំស្អីកែទៅយើងទៅតែងចេទៅវិញទៅជូនពើខ្មៅលឿនតាមផ្លូវងាប់ឆែណោះណៃណាអាខ្ញុំមកហើយកុំអោយខាតអត់បុកលហុងក៏អត់ទៅខ្ញុំជានំត្រីកោននេះខៀវរសជាតិស្នោបើសដាយដីមកផ្អប់សិនណាមកលើកណាច្បាក់រហូតខ្មៅដឹងទៅលោកជាអីវ៉ាន់ណាចូលដេកត្មងតើណៃកាមេរ៉ាគេដេកតែមិនបាត់តើខ្មោងផងណាណាមិនមកកំឡងគ្នា